លុយអីអូនខ្លៃទៅខៃហ៎ខ្លៃទៅខៃរត់ទៅលឺទៀះហ៎និយាយឲ្យដេកបាត់ហើយទៅបាទនិយាយដេកបាទទៅស្អីមកណាទៅប្រាប់ម៉ែថានិយាយដេកទេតាលឺThank you.
ណាMm.